Thành lại từ bố ta trên nhiên cô nó ấy được không còn từ buồn chừng cô cả bố có ban miền Phật thía trên chạm tê Phật thía cứ chừng như lơ của Phật Phật thừa Phật con đó hay có chư lơ cam phò nâng sẽ bắt ban trên chạm tê dâu từ cam thnu bố sẽ bạp chật nâng Phật Phật tới đàm bay Phật này tiên đại chật thi bầm Phật này tục chẳng đó còn là thà nơi chưa có thời chuyên mình ban chuyện cho ba mình ban khơi Phật này tiên nâng tịch Phật có bởi phần nhà chạm hậu này thì phần nhà tế còn là thà ban đâm thà Phật này tiên nâng chia sọc chia bà rong mà sọc chẳng tới đào tê tại bùa tới liệt sạc ca rạ nâng được ruột từng cọt chật liệt sạc ca rạ chất chỉ vô xịt đây thật xa nâng là hỏi con mình ban tăng chê tờ na của rộp sam bị nê có bó phê sơ ma sam phút nâng ở ban bác lo và cọt từ kia tê cao đây bổng non tới đôi chia nẹ cặp đàm thơ đàm bay rơi ta khăn thơ phần tay đo từ cặp đàm thơ đuôi tới con để chạy vô của mó xâm qua thả chịt khăn chẳng á liệt sạc ca rạ nâng phịt đôi chì của mó thơ cả đăng tê ấy xe là ó bò được sắp phịt đôi chì xâm bò ấy ca ọc rong chất ngọc rung ngọc đôi chì sài ấy đọc khăn cứ ca rụt phọt dạ tục tư vị một tệ phần này lúc xâm qua thả của mó nâng cứ khăn hay chẳng á về về chẳng tê chia on ra gì cả thô nông on ra gì cả thô cứ thua thôi nơi từ đây on ra nông ca để tăng chê tờ náประพฤติละเมิดเลยในประสมาสามพุทธห้ามสอบเตะพบมนุษย์หรือเตะบดาหรือมันจำบัดเย่ดอเนี่ยพอเปลี่ยนเปลี่ยนแต่มนุษย์หนึ่งเตะบดาก็เตะห้ามได้เลือกเลยแต่เมียนกาดังกลุ่มหอกนุษย์สมัยในโตกลุ่มหอกนุษย์ดอปีเขาหรือก็เจ็ดนะปีองหรือใบองหรือก็จับปีบุญองแรงเตะสมัยในกลุ่มหอกนุษย์ตั้งเจ็ดถึงรู้ระแวงต่อเตะให้บาสันจะเตยบัตรปราเชตก็เตยแต่สักมาชกในเจติเขาบาเตยบัตรฟังเทติใช้เตยสมาเตียนบริวารสกรรมไทยสถาบัตรสีในชราเตียดคือไม่เดินไปเอาเนียนสิได้สะอาดบ่อสอดต่อเตยนั้นเตยอาจรู้เสียบายอยู่ภูมิบานบางเป็นจังเตการตั้งเจตนาประพฤติเขานั้นข้ามคอดสกเตะพบการตรัสดังเดพอในเตียนในอัดเมียนดังออกกราบติดภาพเตยเมียนแต่บายอยู่ภูมิยานรุหรือกเตชามจะตามโตคมห้องได้ประพฤติหนึ่งนี่คือการตั้งเจตนาประพฤติข้อที่ในระบบเรียสมาสามกฎนั้นจังไอเยอะเลยปะนั้นตามเป็ดตำนองเนี่ยบูนึงขนมพระพุทธศาสนานี่คือประพฤติได้ดำใบเปรนิเตียนแต่จะเป็นลูกเปรนิเตียนนึงได้เก็บอารมณ์มาสอบกลางนาเรื่องนี้เตียนที่เรามาซอกจะตีมพอดในตกก่อนแต่ใบเตยจะย่อยจะล้อมเทินชาในขนมโลกนี้เนียนจุดไหนในจะได้ซอกคือการซอกกายสบายจัดน้องกาบานรูปสำเร็จจนรูปพอดทับเตะจะตีปรัชนาจะตีเตยอ้อก็สมควรกับซอกเท้าให้ดาวเตยปีจารณาดาวเรื่องนี้เตียนได้แต่อัดเมียนจิตปัญญาคำอัดเมียนเทียบกับนาการไอ้ก็เตยเกี่ยตลอดเทินชาอัดเมียนเอาไว้ได้สำหรับเอาสบายริเรย์ตัวเองก็ทุนตรอนเหนื่อยในหนึ่งสุดเทียบได้อัดเมียนเนียมมารูปจังเตยคลาเตยนิเปียนหรือก็มันดำใบธาโซจัดเตยนิเปียนได้อัดเมียนเอาไว้ได้จิตตีเตยอเป็นจัดนี่มาของปีเรียบสการะนึงกรบสังกัดจัดให้เตยซับซ้ำนอจีอาในช่องระบบคันนั่นเองกรบสังกัดจัดนำเอาเมียนติดได้ริเรียปัจจัยเตยนิเปียนได้จิตบารมมาซับคือจิตตีบ่มพอดในตกยืนได้สมควรท่ายืนบ้านแต่ได้ซอกนะมาองปีเรียนการกัดบันทอยในสิกได้ตกเจ้าหน้ามาท่าสิกได้ตกนั้นมาโรยมาธรรมดาไอ้ครับแต่เตมือยังชื่อยังหลุมบ้าหรือกับรัฐประเทศเยสวาไม่โกนใจไอ้สลับเตยให้โรแต่ตูเตียนอัดบ้านไอ้เตชื่อหลังเงี้ยง่าไอ้กลุ่มสัตว์อัดเคลียนเริ่มเชี่ยเริ่มสมบัยสับครบไอ้จังเตยสิกได้ตกนั้นเวลาđóมาโรยมาเพย์สันมัดจังนะยังก็สมควรทำให้เชี่ยสิได้ตกเข้ามาน้องชีวิตอย่างหลุมบ้าเมนเต้นสลับแต่เตยกลายมาก็บ้านเชี่ยเตยให้ก็จูบจุ่มกรมครูซาโรแต่ตูเตียนไอ้ก็เมียนบ้านเตยสิได้ตกนั้นเวกัดมาเพย์เจ้าเตยให้กลายมาก็กัดฟาร์มแทบเจ้าเตี้ยเตย
ដល់អញ្ចឹងទៅយើងក៏បានទ្រព្យសម្បត្តិច្រើនទៅចង់បានអីក៏បានរបស់ល្អសម្ភារៈប្រើប្រាស់សពគ្រប់បានអញ្ចឹងទៅវាកាត់សេចក្តីទុកនឹងចោលខ្លះទៅទៀតទៅសន្មតថាសេចក្តីទុកនឹងនៅសល់50ដូច្នេះទៅត្រូវកាត់ចោលច្រើនណាកាត់ចោល70ជាងពាក់កណ្ដាលណាសេចក្តីទុកដែលកាត់ចោល70ទៅនៅសល់តែ50ទាំងឯងដែលមនុស្សលោកយើងសម្គាល់ថាសេចក្តីសុខនេះគឺជាការយល់ខុសដែលហៅថាសញ្ញាវិបលាសគឺសេចក្តីសម្គាល់ខុសថាសេចក្តីទុក50នឹងគឺជាសេចក្តីសុខរបស់ខ្លួនឯងហើយមិនបានថាសុខមកអំពីព្រៀបនឹងសេចក្តីទុក120ដូច្នេះក៏ទទួលស្គាល់ថា50នឹងគឺពិតជាសុខហើយចឹងណាក៏សប្បាយរីករាយនឹងការសុខកាយសប្បាយចិត្តមានសម្ភារៈមានទ្រព្យសម្បត្តិច្រើនចឹងទៅនេះមិនជាស្អីទេតែគ្រាន់តែឲ្យយើងបានជ្រាបខ្លះទៅថាដែលនៅ50ទៀតនេះមិនមែនសុខទេគឺជាទុក្ខទេហើយដែលព្រះនិព្វានដែលថាទីបំផុតទុក្ខនឹងគឺកាត់50នឹងចោលទៀតព្រោះការដែលយើងនៅ50នេះនៅមានរូបនៅមានស្រេកនៅមានឃ្លាននៅមានការនឹកគិតនៅមានលោភៈទោសៈមោហៈជាគ្រឿងកង្វល់ហើយវានៅមានជំងឺរោគាធាធិនៅមានការស្រឡាញ់របស់ដែលជាទីពេញចិត្តហើយប្រត់ប្រាស់ទៅកើតទុក្ខហើយនៅប្រាថ្នាត្រូវការចង់បានអីឬមិនបានដូចចង់ជួនកាលវាអត់សុខជួនកាលវារៀងធុញទ្រាន់ជាសេចក្តីទុក្ខជាសេចក្តីកង្វល់ប៉ុន្តែយើងចេះតែដោះស្រាយបាននៅសេចក្តីទុក្ខកាយទុក្ខចិត្តអីហ្នឹងដោយសម្ភារៈផ្សេងៗដោយការជួបជុំញាតិមិត្តអញ្ចឹងទៅយើងក៏សម្គាល់ថាជាសេចក្តីសុខសប្បាយអញ្ចឹងណាប៉ុន្តែព្រះនិព្វានចាប់50នឹងចោលទៀតទៅជាទីបំផុតនៃទុក្ខហើយកាលណាបើកាត់50នឹងចោលបានហើយអត់មានពេលណាទទួលគ្នានឹងសេចក្តីទុក្ខកន្លះឬមួយអីគឺអត់មានទេប៉ុន្តែបើនៅក្នុងโลกនេះដែលសេចក្តីទុក្ខ50នេះយើងសន្មតថាជាសេចក្តីសុខរបស់យើងហើយជាឋានសួគ៌ឋាននិព្វានរបស់យើងហើយ50នឹងវាមានឱកាសកើតទៅជា60 70 100ឬ120ឬដល់200អីក៏បានដែរអញ្ចឹងណាហើយសេចក្តីទុក្ខនឹងកាលដែលមិនតាន់មកដល់យើងហាក់ដូចជាមិនខ្លាចមិនព្រួយបារម្ភអីទេតែតាមដែលវាកើតឡើងហើយវាលំបាកក្រំអញ្ចឹងតែដល់វាមានទុក្ខច្រើនអញ្ចឹងទៅកាលណាបើកាត់បន្ថយសេចក្តីទុក្ខទៀតទៅយើងក៏សម្គាល់សេចក្តីទុក្ខដែលនៅសល់នឹងថាសុខនេះគឺសញ្ញាវិបលាសសម្គាល់សុខក្នុងទុក្ខឬសម្គាល់ទុក្ខនឹងថាសុខហើយវាអាចចាញ់បោកសភាពនៃសង្ខារទាំងអស់នឹងអាចចាញ់បោកថាម៉េចអាចចាញ់បោកថាព្រោះតែសេចក្តីទុក្ខនឹងឯងដែលបៀតបៀនជាប្រអីរាល់ថ្ងៃទៅធ្វើឲ្យយើងជាប់ជំពាក់នឹងសង្ខារធម៌នេះឯងជាប់ជំពាក់នៅក្នុងโลกដែលមានខណ្ឌមានធាតុមានអាយតនៈមានចិត្តឃើញចិត្តឮនឹងឯងនៅជាប់ជំពាក់នឹងរបស់ទាំងអស់ហ្នឹងទៅឧទាហរណ៍ថាយើងឈឺហើយដល់ទៅជាបានជាទៅយើងក៏អរនឹងជានឹងទៅយើងបានទៅភ្លេចថាបើអត់មានឈឺទាំងដងក៏មិនចាំបាច់យើងត្រេកអរនឹងជានឹងដែរយើងឃ្លានដល់ទៅបានទទួលទានឆ្អែតទៅយើងអរនឹងឆ្អែតនឹងតែមកទៅយើងបានទៅភ្លេចថាដែលអត់ឃ្លានតែម្ដងនឹងឯងទៅវាអត់មានចាំបាច់មកអរអីនឹងឆ្អែតទេព្រោះវាអត់មានឃ្លានហើយដែលយើងអរនឹងឆ្អែតមកពីវាមានឃ្លានមុនណាហើយដែលយើងត្រេកអរនឹងបានសេចក្តីសុខកាយសប្បាយចិត្តខ្លះៗនោះមកពីមានសេចក្តីសុខមុនហើយយើងចាញ់បោកវាទៅហ្នឹងខ្ញុំឧទាហរណ៍ថាមាននិយាយសន្មតទៅនឹងដើមឈើដែលចោះឧមាថាដើមថ្នោតហ្នឹងវាស្រឡាញ់យើងអញ្ចឹងណាវាស្រឡាញ់យើងអញ្ចឹងទៅយើងអត់ស្រឡាញ់ទេដើមថ្នោតហ្នឹងយើងអត់ស្រឡាញ់ទេប៉ុន្តែដល់ទៅដើមថ្នោតនឹងឯងវាមានសល់ល្បិចវាទៅឲ្យដើមដូងមកធ្វើបាបយើងធ្វើបាបដោយប្រការផ្សេងសន្លប់គម្រាមកំហែងក៏យើងភ័យខ្លាចមែនទែនទៅស្រែករស់អ្នកជួយទៅដើមថ្នោតហ្នឹងវាមកជួយដល់ដើមថ្នោតហ្នឹងវាមកជួយវាណាត់គ្នារួចហើយវាវាយពពុះពប្រាស់ជាមួយដើមដូងទៅដើមដូងធ្វើចាញ់ណាដើមថ្នោតហ្នឹងឈ្នះយើងដឹងគុណដើមថ្នោតការដែលយើងធ្លាប់បញ្ចូលចិត្តអីហ្នឹងវាទន់ណាស់វាដូចជាយើងដឹងគុណគេជួយចិត្តអស់គេចិត្តល្អគេជួយយើងហើយទៅទៅក្រោយមកដើមថ្នោតហ្នឹងវាឲ្យដើមឆ្លាមកធ្វើបាបយើងទៀតអញ្ចឹងទៅដើមថ្នោតនេះវាមកជួយទៀតឃើញទេយើងអត់ដឹងពីសល់ល្បិចនៃដើមថ្នោតទីបំផុតយើងត្រូវស្រឡាញ់ដើមថ្នោតដែរអញ្ចឹងណាប៉ុន្តែបើសិនជាយើងដឹងវិញអារឿងដើមថ្នោតជួយហ្នឹងអត់មានគុណសម្បត្តិអីទាំងអស់ពីព្រោះអាការដែលដើមដូងមកធ្វើបាបយើងអាដើមឆ្លាមកធ្វើបាបយើងហ្នឹងគឺវាជាសល់ល្បិចដើមថ្នោតទេដល់តែយើងដឹងយើងរឹងរឹតទៅស្អប់ដើមថ្នោតណាស់ទៅទៀតអញ្ចឹងណា
យ៉ាងណាមិញគឺសេចក្តីសុខក្នុងโลกនេះចឹងដែរបើវាមកជួយយើងឲ្យបានសេចក្តីសុខកាយសប្បាយចិត្តឲ្យការផ្សេងៗហ្នឹងមកពីវាមានសេចក្តីសុខមុនរួចបាត់ហើយបើវាបានរួចពីសេចក្តីសុខចិត្តចឹងទៅក៏យើងអរណាសេចក្តីការសោយអារម្មណ៍ជាសុខផ្លូវកាយសប្បាយផ្លូវចិត្តទៅតែបើវាអត់មានសេចក្តីសុខទាំងស្រុងតែម្ដងគឺការដែលមិនមានបញ្ញខណ្ឌម្ដងយើងមានចាំបាច់ទៅត្រេកអរនឹងសុខសោមនស្សនឹងទៅអីចឹងណាបាទដូច្នេះវាមានសេចក្តីសុខជាមុនទៅធ្វើឲ្យយើងវង្វេងត្រេកអរនឹងការសោយអារម្មណ៍ជាសុខឧបមាថាយើងឈឺយើងមិនទុកផ្លូវកាយដល់ទៅបានសោយអារម្មណ៍ជាសុខមកយើងត្រេកអរជាប់នឹងសេចក្តីសុខនឹងទៅ